មើលអាតងទូចនេះតាមពិតអត់ទេអានេះតងធំអីក៏ដោយសំខាន់ឲ្យតែវាអានេះអានេះមិញហ្នឹងណា អូ នេះអានេះមិញហ្នឹងណា បាទ ហ្នឹងឲ្យតែអាហ្នឹងវាទុំអញ្ចឹងហើយវាទុំហើយ សង100% សង100%បងប្អូនអាលឹកនេះពូថាបើហូបឲ្យអត់ផ្អែមហើយអត់ឆ្ងាញ់សង100%សងវិញហ្មងអានេះ មូ យើងពិតណា លហេតុដែលខ្ញុំទុកចិត្តដោយសារ បាទ ខ្ញុំប្រើជីធម្មជាតិ មកដល់ផ្ទះលពូអ្នកមីងម្នាក់បងប្អូនដែលគាត់មានដីប្រហែលជាខ្ទង់បើខ្ញុំវាយប្រហែលជាអាច 25A ទៅ 30A គាត់ដាំដំណាំចម្រុះហើយក៏ទទួលបានផលចិញ្ចឹមជីវិតសមរម្យអាចទៅវត្តទៅវាដោយមិនបាច់ពឹងលុយកូនចៅទេហើយគាត់ស្រឡាញ់មើលទៅគាត់ស្រឡាញ់ខ្លាំងមែនទែននេះខ្ញុំបានតាមមកដល់ចការអាលឹករបស់គាត់ហើយអ្វីដែលខ្ញុំចាប់អារម្មណ៍ខ្លាំងគឺរសជាតិផ្អែមផ្អែមហ្នឹងវាមានកត្តាជាច្រើនកត្តាទី1ហ្នឹងគឺពាក់ព័ន្ធជាមួយនឹងបញ្ហាដីបងប្អូនសាកមើលដីរបស់គាត់ទៅហើយទី2គឺ គាត់ប្រើប្រាស់ជីបានត្រឹមត្រូវហើយនេះម្ចាស់របស់គាត់សប្បាយកសិករយើងមើលក៏គាត់រុះរាយមែនតើហេរុះរាយហ្នឹងរុះរាយទៅពេលចំណេញប្រយ័ត្នពេលខាតមុខមិនទៅ បាទបាទបងមានសួរបងបាទបាទបាទមើលខ្ញុំសុំដាក់ឧបករណ៍ស្រូបសំឡេងមួយឥឡូវសុំសួរបន្តិចសួរសួរសួរយាយក៏បានដែរណាបាទបាទឥឡូវតាទុកសិនឥឡូវសួរយាយសិនអឺបងតាំងពីបងដាំដំណាំអាលឹកហ្នឹងប្រហែលឆ្នាំមកហើយ ដាំអាលឹកនេះរយៈពេល2ខែ អត់ទេតាំងពីប្រកបមុខរបរមក ប្រកបមុខរបរមក បាទ វាយូរឆ្នាំដែរហើយដល់គិតឆ្នាំ4 5ឆ្នាំហើយ 4 5ឆ្នាំហើយហ៎ ចា អូហើយអាលឹកហ្នឹងតម្លៃទីផ្សារយ៉ាងម៉េចដែរ គេសំរុំ សមរម្យបងហ៎ ចា បងដល់ពេលដែលចុះថោកបំផុតថោកបំផុតណាប្រហែលជាមួយ1គីឡូមែន ខ្ញុំលក់ជាគ្រាប់ ជាគ្រាប់មួយគ្រាប់មែនបើថោកបំផុត មួយគ្រាប់បើថោក2000 2005ឬអាខ្លះក៏2000អីចឹងមកមានអញ្ចឹងណាចាមានតូចមានធំតែខ្ញុំ បាទបាទ ចា ចុះបើថ្លៃបំផុត ថ្លៃបំផុតបើ បើថ្លៃបំផុតមិនដែរបង ខ្ញុំរាល់ថ្ងៃខ្ញុំលក់ទីផ្សារប៉ុណ្នេះ3000 3000ណា ចា អាហ្នឹងយើងលក់ឲ្យបោះដុំមែនទេ ខ្ញុំអត់ខ្ញុំលក់រាយខ្លួនឯង អូលក់រាយហ៎ ចាចា ចុះបងបើសិនជាគេយកទៅបោះដុំយើងអាចយើងអាចលក់មិន គឺ25 25អញ្ចឹងគេចំណេញបាន500 ចា អូបងអាមើលអាលឹកយើងមើលមិនដឹងថាមួយនោះឆ្ងាញ់បំផុតណាយើងមើលដឹងហ៎ ដឹងតែហ្នឹង អាហ្នឹងឆ្ងាញ់បំផុតហ៎ ចាហ្នឹងឆ្ងាញ់ មូលហេតុអីបងថាឆ្ងាញ់បំផុត វាថ្មីហើយមើលទៅវាកាត់ទៅស្រួយហ្មង អូអញ្ចឹងបើសិនជាយើងអត់មានចិត្តចំណាំមើលនេះអាក្បាលវាឬក៏ខាងក្រោយវាយើងអត់ចំណាំមើលអាណាទេហ៎ឬក៏មានវិធីសាស្ត្រចំណាំហ៎ អត់ខ្ញុំអត់បានចំណាំដែរគ្រាន់ថាឃើញអានេះអញ្ចឹងវាដឹងស្រួយ អញ្ចឹងបទពិសោធន៍មើលហ្មងអូពូសាមើលហ៎ ចាចា ឥឡូវខ្ញុំ មើល បាទខ្ញុំសុំអាល្អបំផុតហើយបន្តិចទៀតឲ្យលពូ ចា រកអាអត់បំផុតបាទបងបងភ្លក់អាលឹកបងមកមួយតកែជីនិយាយពីតកែជីគាត់លក់ជីមែនប៉ុន្តែគាត់ទៅដល់កសិករណាក៏គេត្រេកអរសប្បាយដែរ ចឹងមកកាត់ជាពីរចឹង បាទបាទឥឡូវឥឡូវយើងតេស្តបាទយើង មិនដល់តម្លៃយើង កាត់ជាពីរទៅស្រួល បាទបាទ ជាង ហើយបងសុំសួរមួយមើលពេលដែលជីខ្ញុំអត់ឡើងអញ្ចឹងបងសប្បាយចិត្តទេ សប្បាយចិត្ត ចង់ឲ្យលក់អញ្ចឹងរហូតមែន ចង់ឲ្យលក់អញ្ចឹងឬចង់ឲ្យចុះជាងហ្នឹងដើម្បីដើម្បីឲ្យខ្ញុំឲ្យខ្ញុំទូអា រក្សាកុំឲ្យ ហ្នឹងហើយហ្នឹងហើយរក្សាឲ្យនឹងតែប៉ុណ្្នឹងក៏បានដែរ អូ ដល់ហើយនេះ បង អូយ ដូចគាត់ថាមែន ចា អូសាច់ឡើងណែន សាច់ដូចតានោះអញ្ចឹង មកឥឡូវបងថានឹងឆ្ងាញ់ជាងគេ ចាឆ្ងាញ់ជាងគេភ្លក់សាកមើល ទៀតកាន់តែឆ្ងាញ់ តិចបងបងឥឡូវបងសាកនេះ អានេះអានេះនៅក្តៅឡើយនេះ វ៉ាវ មានក្នុងទូទៀតដល់គាត់ថាមាន អា ក្នុងទូ តែនេះឲ្យឲ្យសាកនៅផ្ទាល់អញ្ចឹងណា ផ្អែមដល់ឃើញទេខ្ញុំប្រាប់ឲ្យតែអាឡឹកប្រើជីយើងឆ្ងាញ់អញ្ចឹង ឆ្ងាញ់មែន ហ្នឹងហើយ អានេះថតភ្លក់មួយ ថតភ្លក់ ហឹម បងប្អូនជឿឯងមកសាកបាននៅចការនេះ ចា បងឆ្ងាញ់ សំខាន់ឲ្យតិជីនឹងតម្លៃនៅនឹងក៏បានណា ឲ្យបានទេណា ហ្នឹងវាអាងអី ហ្នឹងហើយ មកសុំមកថតបងឲ្យវីដេអូគឺកុំឲ្យជីឡើងវីដេអូកុំឲ្យជីឡើងមក ហ្នឹងហើយក សិករ តែធម្មតាកសិករមិនចង់ឲ្យ ហឹមឥឡូវខ្ញុំសុំអាអន់បំផុតមើលមិនដឹង វាដូចអត់មានណាអន់ណាទោះបីអាតូច អញ តូចក៏ឆ្ងាញ់ដែរ ទោះបីអាតូចក៏នៅតែឆ្ងាញ់ មានអាណាអន់ផុតដែរ វាអាតូច អន់ទេរកឃើញដូចនេះអន់ប៉ុន្តែថាវានៅតែក្រហមចឹងដោយសារអីដោយសារយើងមើលនេះកាលណា វាចុះ កាមេរ៉ាចុច កាលណាដៃវានេះងាប់បានទុំល្អ អញ្ចឹងមានន័យថាម៉េចពូមានន័យថាអាដៃនេះងាប់ទុំល្អ បាទបើដៃវានៅស្រស់គឺអត់តន់ទុំល្អទេ អូនេះបច្ចេកទេសមើលមើលអាឡឹកខ្ញុំមិនដែរដឹងទេឥឡូវពូ នេះឲ្យតែ ឲ្យតែគេពូ ឲ្យតាដៃនឹងវាងាប់ តង ឲ្យដៃទៅវាងាប់ បាទ ដៃ ដៃតងវាហ្នឹងណា អូអូអូឥឡូវកាមេរ៉ាកាមេរ៉ាមើលតិចណាដៃវាពូណាដៃវា នេះ មួយណា ដៃវានេះស្ដៃ អីយ៉ា ដៃនេះនេះចា ណនេះដៃវា ហ្នឹងហើយ អញ្ចឹងឥឡូវដើម្បីទុំល្អតើដៃនឹងងាប់ហ្មង បាទ អូ ដៃនឹងរស់គឺ វាមានវាមានអាស្រស់ជាមួយខ្ញុំ បាទបាទមើលឥឡូវបាទឥឡូវទាំងយាយទាំងតាជួយរក គ្នា ពិបាករកអន់ណាបងណោះអញ្ចឹង វាវាដល់ពេលអាទុំ រកតែអាល្អហើយយើងរកអាអន់ក៏ពិបាករក ហ្នឹងហើយនេះនេះ បងអានោះអត់មែន អត់ទេអានេះតវាទុំឲ្យវាតងអានេះអាតងដឹងដឹងតែទុំហ្នឹងណានេះ អាណាបងអាណា នេះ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 តងតងអញ្ចឹងវាដឹងអា អូ ទុំហើយហ្នឹងហ្នឹង រួយរួយអញ្ចឹងបងហ៎ ចាអ្នកខ្លះ អូ គេសំខាន់គេអ្នកខ្លះគេថាង ណា អឺមើលអាតងទូចនេះតាមពិតអត់ទេអានេះតងធំអីក៏ដោយសំខាន់ឲ្យតែវាអានេះអានេះមិញហ្នឹងណា អូ នេះអានេះមិញហ្នឹងណា បាទ ហ្នឹងឲ្យតែអាហ្នឹងវាទុំអញ្ចឹងហើយវាទុំហើយ អូ ព្រោះអ្នកព្រោះអាខ្លះវាមានអាកន្លែងនេះវាតងធំដែរ បាទបាទបាទ ដល់អញ្ចឹងគេខ្លាចខ្ចី យល់ តែសំខាន់អត់ទេគេសំខាន់មើលអានេះមើលអាហ្នឹងចឹងឯងមើលអាតងវាតូចហ្នឹងណានេះតងនេះ អត់អត់ងាប់ទេនេះ ហ្នឹងហើយ បើអានេះ ហ្នឹងហើយ អត់តងាប់ទេ ហ្នឹងហើយបាទអានោះវាអត់តន់ទេណា អូ អាហ្នឹង នេះ បានថាវាអត់តន់ទុំ វាស្ទើរ បាទបាទ ទុំក៏វាអត់ វាស្ទើរវាក៏មិនទុំដូចអាងាប់ចឹងដែរ ចុះហានិភ័យនៃការដាំម្លឹកណាមើលខ្ញុំសុំឧបករណ៍ស្រូបសំឡេងបងស្រីសុំដាក់លពូម្ដងចុះលពូចេះខ្ញុំចង់សួរទៅតមួយហានិភ័យនៃការដាំម្លឹកហ្នឹងណាអ្វីដែលជាហានិភ័យចម្បងបំផុត ហានិភ័យយើងខ្លាចតែរឿងសัตว์វាដោយរដូវដោយឆ្នាំ អញ្ចឹងសត្វនេះគេវិញព្រោះសត្វល្អិតហ្នឹងណោះ ឆ្នាំណាសัตว์ល្អិតណាពួក អូ កាលណាសัตว์ល្អិតពេលឆ្នាំខ្លះយើងប្រមាថទប់ អូ ពួកអាម៉ាមីពួកអីពួកអាចៃហ៎ បាទបាទបាទ ចៃស អូ កាលណាវាចូលញាប់ហើយយើងបាក់ អូខេ ទប់ហ៎ប៉ុន្តែគាត់ខ្ញុំដាំអឺខ្ញុំមើលមើលស្ថានភាពវាបើថាវាអត់ស្រួលយើងរហ័សបាញ់អត់ស្ពឹកស្ពុនបាន អូ ទេ ចុះ បាទ លពូរយៈពេល5ឆ្នាំមកហើយពូដាំពូជអីគេ តាមពូជសន្តានាណា បាទបាទ សន្តានា សន្តានា បាទ ពូជហ្នឹងពូជអីគេបងអាហ្នឹងពូជខ្មែរពូជអីគេ ពូជនាំចូល ពូជនាំចូល បាទបាទ សន្តានា បាទ ពីដើមមិញកាលពីសម័យយើងក្មេងៗដាំអាលក្ខណៈផ្លែធំជាងគេល្អជាងគេយើងឆ្កាក់គ្រាប់ទុក បាទ អូ យើងទូចពុទុកពូជក្នុងស្រុកឥឡូវយើងទិញ បាទ គេស្រាប់ ទិញមកពីណាបងហ្នឹងនាំចូលពីណាវិញពូជ អឺ ពូ នំតាមផ្សារតាមផ្សារមានពោធិ៍សាត់ទេក៏មានដែរ ថ្លៃដែរណា ធំ មួយលានអី អូពូជហ្នឹងហង បាទថ្លៃ នាំពីណានាំមកកុំឲ្យទៅនាំមកពីខា ពីខាងនោះបាទឥឡូវបងប្អូនចេះចង់បញ្ជាក់ថាហើយមួយទៀតខ្ញុំចង់សួរចេះពូតាំងពីដើមម្លឹក5ឆ្នាំមកមានឆ្នាំណាដែលចំណេញច្រើនទេ អឺបើវាច្រើនចេះគាត់ថាពេលដែលខ្ញុំដាំហ្នឹងភាគច្រើនគឺដាំចំរដូវទឹកស្រកដល់អស់ទឹកភ្លៀងណា បាទបាទ ហើយដល់អញ្ចឹងទៅខ្មែរយើងច្រើនដាំថាពេលអស់ទឹកភ្លៀងខែវស្សាគឺពិបាកដាំណា បាទ ដោយសារចេះដោយសារភ្លៀងមកដីវាជាប់តដល់ដីជាប់ទៅវារួញវារួញតងណា អឺ តែដល់ពេលអញ្ចឹងខ្មែរយើងនិយមដាំតែពេលអស់ទឹកភ្លៀងដល់អស់ទឹកភ្លៀងទៅគេក៏ដាំយើងក៏ដាំហើយវាលក់ទៅ ជុនគ្នា ជន់ទីផ្សារប៉ុន្តែគាត់ថាយើងមិនដឹងជំរើសអី អូ បាទយើងយើងយើងមិនខំចិត្តដាំ បាទ ដូចស្រូវអញ្ចឹង បាទ យើងមានស្រែយើងត្រូវធ្វើស្រូវ បាទលពូបាទ ទោះបីថោកអីយ៉ាងណាក៏យើងព្យាយាមធ្វើ ចុះតាំងពីលពូដាំមកលពូដែលឆ្នាំណាដែលខាតវ៉ាន់កររថារដាំអត់បានណាដែរទេ អត់ផង អូអត់ ហ្នឹងហើយ មូលហេតុអីពង ដូចតែវាមិនសូវជាមានបញ្ហាអី ចង់ថាយើងអត់ខាតទេតែគ្រាន់តែពេលខ្លះវាចំណេញតិច គាត់ចេះគ្រាន់ថាដូចឆ្នាំទៅយើងលក់បានតែ60%ចុះ ខូច លក់អត់ដាក់ អូ ដាច់ លក់អត់ដាច់ ដឹកមកផ្ទះទៅហើយលក់អស់បានកន្លះចឹងមកវិញ ដាក់ថែមកន្លះទៀត ឥឡូ ទៅ វចេះ ដល់យូរយូរផុសអស់ បាទឥឡូវចេះលពូបើសិនជាបងប្អូនអ្នកពោធិ៍សាត់ចង់ភ្លក់ឪឡឹកហ្នឹងណាសុំលេខទូរស័ព្ទលេខទូរស័ព្ទលពូលេខប៉ុន្មានអត់ចាំ លេខលេខយឹបចាំតា លេខប៉ុន្មានពូ 088 បាទ 6346 563 បាទចុះបើសិនជាគេភ្លក់ព្រោះយើងខ្ញុំថតហ្នឹងខ្ញុំផ្អែមពិតប្រកបមែនហើយពួកមិនបានជួលខ្ញុំមកឯងបើគេទិញអត់ផ្អែមសងគេវិញអត់ អូសង100% សង100%បងប្អូនអាឡឹកនេះពូថាបើហូបឲ្យអត់ផ្អែមហើយអត់ឆ្ងាញ់សង100%សងវិញហ្មងអានេះ មូ យើងពិតណា លហេតុដែលខ្ញុំទុកចិត្តដោយសារ បាទ ខ្ញុំប្រើជីធម្មជាតិហើយខ្ញុំចូលចិត្តឪឡឹកដែរហើយបើសិនជាយើងប្រើជីគីមីអឺខ្លាំងយើងហូបក៏អត់ស្និទ្ធដែរអញ្ចឹងយើងប្រើជីធម្មជាតិហើយយើងហូបខ្លួនយើងស្និទ្ធ ហើយពិសេសជីសរីរាង្គកសិករញញឹម ប្រម៉ូទឲ្យទៀត កសិករញញឹមបាទ បងប្អូនឃើញទេនេះសម្ដីម្ចាស់ពិតប្រកបបងឥឡូវពូអញ្ចឹងក្មួយរំខានលពូទៅប៉ុណ្ណាក្មួយនឹងតដាស់មើលផ្ទះលពូខាងដាស់ដាំបណ្ដៃខ្លះអញ្ចឹងពូណាបាទអញ្ចឹងអរគុណច្រើនពូបាទបាទអរគុណច្រើនបាទបាទ។